ទៅបានសិតចេញទៅបើកប៉ាក់ថ្មីអស់ហើយសំរងស៊ីអត់មានឈ្មោះនៅក្នុងបញ្ជីទាំង
ាំង118អ្នកនោះទេដូច្នេះសំរងស៊ីគ្មានផលប្រយោជន៍នយោបាយសម្រាប់ខ្លួនឯងដើម្បីធ្វើលិខិតសុំនីតិសម្បទាដោយពេលដែលគាត់ធ្វើលិខិតសុំទោសសម្ដេចតេជោហ៊ុនសែនដើម្បីទទួលបានការលើកលែងទោសធ្វើនយោបាយឡើងវិញដោយពីមុនឡើយតែបើគាត់មានឈ្មោះនៅក្នុងបញ្ជី118អ្នកវិញហើយមានការបើកច្រកដូច្នេះហើយប្រសើរជាងគាត់ដាក់ពាក្យមុនគេហើយនឹងលើកហេតុផល100មុខមកបញ្យលបាច់ពពុះមាត់ដោយរឿងគាត់ក្បត់អ្នកចូលរួមធ្វើមហាបាតកម្មដោយការដើរចូលទៅយកទូនាទីនៅសភាកាលពីឆ្នាំ2014ដែរគេនៅចាំបានគ្រប់គ្នាថាពេលនោះសំរៀងស៊ីខំលើកហេតុផលបញ្យលបាតកោនិងអ្នកគ្រប់គ្រងយ៉ាងលូសិតថានៅក្រៅសភាមិនអាចធ្វើអ្វីកើតទេទាល់តែចូលក្នុងសភាទើបអាចកែពីក្នុងបានតាមសភាសិទ្ធថាចូលរងខ្លាទៅអាចចាក់ខ្លាបាននៅពេលនោះទៀតសំរងស៊ីបាននឹងកំពុងតែបញ្យលនិងដោះមេតបកឹមសខាតែតាមពិតទៅសំប៉ាងសំរងស៊ីឆ្លេឆ្លារកកន្លែងចតខ្លួនឯងមិនបានក៏ឡើងចតបែបសំពើតែម្ដងចំណុចទី2សំរងស៊ីខ្លាចបំផុតគឺភាពឯកោនយោបាយដោយសារហេតុផលនេះហើយទើបគាត់សម្រេចធ្វើបកប្រហាដើម្បីដណ្ដើមយកតំណែងដឹកនាំបកឡើងវិញកុំឲ្យបរទេសធៀបគាត់ចោលហើយប្រជាជនបំភ្លេចគាត់ករណីរឿង118អ្នកនេះក៏មិនខុសគ្នាដែរបើភាគច្រើនទទួលបាននីតិសម្បទាធ្វើនយោបាយឡើងវិញសំរងស៊ីនឹងបន្តនៅក្រៅកញ្ចប់នៃដំណោះស្រាយជារៀងរហូតហើយបើគេនាំគ្នាបង្កើតបកថ្មីដើម្បីចូលរួមបោះឆ្នោតឆ្នាំ2022និងឆ្នាំ2023បកដែលគាត់ទើបនឹងធ្វើបកប្រហាដណ្ដើមបានថ្មីថ្មីនឹងខ្លាចទៅជាបកខ្យល់ scenario នេះសំរងស៊ីនឹងឯកោខាងនយោបាយដល់គួរឲ្យសោកសៅនិងសង្វេគបំផុតចំណុចទី3សំរងស៊ីអះអាងថាការធ្វើច្បាប់ផ្ដល់នីតិសម្បទាឲ្យអ្នកមានឈ្មោះនៅក្នុងបញ្ជីទាំង118អាចធ្វើសកម្មភាពនយោបាយឡើងវិញគឺជា scenario របស់បកកាន់អំណាចដែលចង់បំបែកបំបាក់គណៈបកសង្គ្រោះជាតិដូច្នេះមិនត្រូវដើរតាមផ្លូវដែលគូវាសដោយគណៈបកកាន់អំណាចឡើយតែអ្វីទៅគឺជា scenario របស់បកកាន់អំណាចនិយាយឲ្យខ្លីគឺអ្នកនយោបាយប្រឆាំងមាននីតិសម្បទាដើម្បីធ្វើសកម្មភាពនយោបាយឡើងវិញដោយរួមទាំងការបង្កើតបកនយោបាយថ្មីឬក៏ប្រើបកនយោបាយដែលមានស្រាប់ដូចជាបកភ្លើងទៀនឬក៏បកសិទ្ធិមនុស្សដើម្បីចូលរួមប្រកួតប្រជែងនៅក្នុងការបោះឆ្នោតនៅក្នុងឆ្នាំ2022និងឆ្នាំ2023ខាងមុខបើមិនទទួលយកសេណារីយ៉ូនេះទេតើសំរងស៊ីមានសេណារីយ៉ូអ្វីដែលល្អជាងនេះដើម្បីផ្ដល់ក្តីសង្ឃឹមឲ្យក្រុមប្រជាហើយថាតើសេណារីយ៉ូនេះទៅរួចនឹងអាចកើតមានដែរឬទេសំរងស៊ីគឺទាមទារលក្ខខណ្ឌ5ចំណុចឲ្យបកសង្គ្រោះជាតិរស់ឡើងវិញបោះឆ្នោតឡើងវិញប្រកុលតំណែងឲ្យសមាជិកក្រុមប្រឹក្សាទាំងជាង5000ឡើងវិញលើកបំរាមចំពោះអ្នកនៅក្នុងបញ្ជីទាំង118អ្នកនិងដោះលែងកឹមសុខាតើអាចទៅរួចដែរឬទេតើមានសង្ឃឹមដែរឬទេចម្លើយថាប្រកាសជាអត់ទៅរួចទេហើយក៏មិនអាចកើតមានឡើងដែរគ្រប់គ្នាដឹងច្បាស់អំពីរឿងនេះដោយរាប់ទាំងក្រុមប្រឆាំងខ្លួនឯងផងដែរផ្អែកទៅលើមេរៀនប្រវត្តិសាស្ត្រកន្លងមកដឹងតែរឿងក្បាលអសន្តិភាពហ្នឹងមាននៅក្នុងសេណារីយ៉ូកម្ពុជាតាមរយៈនយោបាយបង្រួបបង្រួមផ្សះផ្សាជាតិគឺការទទួលបានសិទ្ធិធ្វើនយោបាយឡើងវិញរបស់អ្នកនយោបាយនៅក្នុងបញ្ជីទាំង118រូបនិងកឹមសុខាអាចរួចផុតពីការជាប់ឃុំនៅក្នុងពន្ធនាគារនិងអាចធ្វើសកម្មភាពនយោបាយឡើងវិញតាមរយៈការលើកលែងទោសផ្លូវពីរក្រោយនេះគឺអាចទៅរួចនៅក្នុងដំណោះស្រាយឈ្នះឈ្នះរវាងខ្មែរនិងខ្មែរដោយពុំចាំបាច់ទៅលក់ក្បាលពឹងបរទេសតាមរយៈការបញ្ចុះបញ្ចូលបរទេសឲ្យដាក់ទណ្ឌកម្មបំផ្លាញផលប្រយោជន៍ប្រជាជននិងមុខមាត់ប្រទេសជាតិនៅលើឆាកអន្តរជាតិឡើយបើផ្អែកតាមការទៀមទាខាងលើនិងអ្វីដែលសំរងស៊ីកំពុងតែធ្វើសកម្មភាពបច្ចុប្បន្នសេណារីយ៉ូដែលសំរងស៊ីគូសវាសម្រាប់ក្រុមប្រឆាំងគឺមានតែពីរទេសេណារីយ៉ូទី1គឺការអំពាវនាវឲ្យប្រជាជនធ្វើការបះបោរប្រឆាំងទៅនឹងរដ្ឋអំណាចតាមបែបបដិវត្តប៉ុន្តែផ្លូវនេះសំរងស៊ីបានសាឡបងជាច្រើនលើកច្រើនសារប៉ុន្តែមិនត្រឹមតែមិនបានជោគជ័យថែមទាំងបរាជ័យរលាយខ្លួនដោយអំបិលត្រូវទឹកហើយសំរងស៊ីខ្ចាត់ព្រាត់ទៅស្រុកបារាំងរបស់គាត់រហូតដល់ពេលបច្ចុប្បន្ននេះនឹងសេណារីយ៉ូទី2ដែលផ្ទះឈ្នះឯងដែលសំរងស៊ីអនុវត្តបានយ៉ាងជោគជ័យសម្រាប់ឆ្នាំ2018និងបន្តជាសេណារីយ៉ូសម្រាប់ឆ្នាំ2022និងឆ្នាំ2023បន្តទៀតសំណួរបន្តតើសេណារីយ៉ូដែលគូសវាសដោយគណៈបកកាន់អំណាចជាយុទ្ធសាស្ត្របំបែកបំបាក់គណៈបកប្រឆាំងតើប៉ុតទៅបើបែកបាក់គឺចាប់ផ្ដើមពីការបង្កើតចលនាសង្គ្រោះជាតិដែលសំរងស៊ីចង់ក្តោបក្តាប់ទូនាទីជាមេដឹកនាំក្រុមប្រឆាំងឡើងវិញដោយពេលនោះបានអះអាងថាបកសង្គ្រោះជាតិបានស្លាប់បាត់ទៅហើយដូច្នេះត្រូវបង្កើតចលនាសង្គ្រោះជាតិជំនួសវិញ
បន្ទាប់មកការបែកបាក់កាន់តែរីកធំជាមួយនឹងការធ្វើបកប្រហាដែលសំរងស៊ីបានដណ្ដើមតំណែងជាមេដឹកនាំបកប្រឆាំងដែលពីមុនគាត់ថាបានស្លាប់បាត់ទៅហើយឡើងវិញដោយមិនបានគិតគូរឲ្យតម្លៃអ្វីបន្តិចទាល់តែសោះទៅដល់ក្រុមរបស់កឹមសុខាការបែកបាក់ចុងក្រោយគឺការហាមឃាត់អ្នកមានឈ្មោះនៅក្នុងបញ្ជីទាំង118រូបមិនឲ្យទទួលយកនីតិសម្បទាធ្វើនយោបាយឡើងវិញដោយគម្រាមបែបផ្ដាច់ការថាបើហ៊ានទទួលយកគឺក្បត់បាក់តាមពិតបែកបាក់ឬក៏មិនបែកបាក់មិនស្ថិតនៅលើបកកាន់អំណាចទេគឺស្ថិតនៅលើបកប្រឆាំងខ្លួនឯងតែម្ដងបើសំរងស៊ីរកការសម្របសម្រួលមួយដើម្បីឲ្យអ្នកក្នុងបញ្ជីទាំង118អ្នកនៅទទួលយកនីតិសម្បទាធ្វើនយោបាយនោះមិនត្រឹមតែមិនបែកបាក់ទេថែមទាំងអាចឲ្យបកដំណើរការឡើងវិញក្រោមឈ្មោះថ្មីទៀតផងប៉ុន្តែបើសំរងស៊ីព្យាយាមហាមឃាត់រារាំងមនុស្សទាំង118អ្នកមិនឲ្យទទួលយកនីតិសម្បទាឡើងវិញនោះសំរងស៊ីគ្រាន់តែដើម្បីការពារនយោបាយសួនតួរបស់ខ្លួនដែលចង់បានបរិវារហែហមនិងចង់ឲ្យគេគិតថាមានតែខ្លួនម្នាក់គត់ដែលអាចជួយសង្គ្រោះអតីតគណៈបកសង្គ្រោះជាតិបានជាចុងក្រោយយើងគួរស្គាល់ឲ្យច្បាស់បន្តិចទៅលើបុគ្គលភាពនិងភាពជាអ្នកដឹកនាំរបស់សំរងស៊ីក្នុងនាមជាមេបកប្រឆាំងសំរងស៊ីជាអ្នកនយោបាយបណ្ដៃឈ្នះដោយសារតែគំនិតអាត្មានិយមអត្តនោម័តនិងគ្មានយុទ្ធសាស្ត្រឲ្យជាតិរុងរឿងនិងសុខសាន្តលោកគង់គំដែលជាមនុស្សចំណិតរបស់គាត់រយៈពេលប្រមាណជា2ទសវត្សបានហៅគាត់ថាជាអ្នកនយោបាយគិតមិនដែលត្រូវយល់មិនដែលច្បាស់និងធ្វើមិនដែលកើតជាអ្នកនយោបាយងប់ងល់នឹងការប្រឆាំងផ្កាប់មុខជាមួយនឹងមនោគមវិជ្ជាមានអញអត់ឯងមានឯងអត់អញដែលនាំឲ្យជាតិបែកបាក់ហើយចុងក្រោយលោកគង់គំបានសន្និដ្ឋានពីតម្លៃថាសំរងស៊ីជាអ្នកនយោបាយដែលមិនទទួលខុសត្រូវចំពោះជោគវាសនាប្រទេសជាតិតាមរយៈការអនុវត្តផែនការបដិវត្តពណ៌និងការបញ្ចុះបញ្ចូលឲ្យបរទេសកាត់ជំនួយនិងការដាក់ទណ្ឌកម្មលើក្បាលខ្មែរអ្នកនយោបាយបែបនេះជាអ្នកនយោបាយពីការខួរនិងខួរត្រីវិស័យជាតិដោយមូលហេតុខាងលើនេះហើយសំរងស៊ីបានខ្លាចទៅជាអ្នកនយោបាយឯកោហើយបរទេសបានធៀបចោលដោយជ្រើសរើសយកការគ្រប់គ្រងកឹមសុខាជាមេដឹកនាំប្រឆាំងជំនួសវិញសំរងស៊ីនិយាយយ៉ាងពិរោះថាប្រឆាំងនឹងបរទេសឈ្លានពានប៉ុន្តែខ្លួនឯងទៅពឹងបរទេសលក់ដំកតិជាតិឲ្យបរទេសមកជន់លើក្បាលខ្មែរនៅទីបំផុតសំរងស៊ីនឹងប្រើច្រករបស់អ្នកដែលនឹងទទួលបាននីតិសម្បទាធ្វើនយោបាយឡើងវិញដើម្បីជាស្ពានសម្របសម្រួលរោគដំណោះស្រាយសម្រាប់ខ្លួនគាត់ជាជាពំខាន់នេះមិនមែនជាយោបល់របស់តាសវណ្ណទេតិចតែច្រឡំថាតាសវណ្ណនឹងអ្នកទស្សនីអត្ថបទនឹងចុះក៏ប៉ុន្តែគឺដូចបេះដាក់ជាមួយនឹងអង្គពុប្រាជ្ញយើងបានអត្ថាធិប្បាយជារឿយរឿយមកហើយអូខេពួកប្រឆាំងលោកចាន់ចេនមេធាវីរបស់លោកកឹមសុខានៅថ្ងៃទី17ខែធ្នូឆ្នាំ2018បានប្រតិកម្មយ៉ាងខ្លាំងចំពោះលោកសំរងស៊ីដែលបានប្រមាថយ៉ាងធ្ងន់ធ្ងរចំពោះការលះបង់លោកកឹមសុខានិងអតីតថ្នាក់ដឹកនាំនៃអតីតគណៈបក្សសង្គ្រោះជាតិនៅក្នុងប្រទេសប្រតិកម្មនេះបានធ្វើឡើងបន្ទាប់ពីលោកសំរងស៊ីបានប្រកាសថារាល់ការបញ្ចេញមតិរបស់អតីតថ្នាក់ដឹកនាំ CNOP នៅក្នុងប្រទេសក្នុងនោះមានទាំងលោកកឹមសុខាផងដែរនិងមិនអាចយកជាការបានទេដោយលោកអះអាងថាការបញ្ចេញមតិរបស់ពួកគេធ្វើឡើងក្រោមគំនាបរបស់សម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាលោកចាន់ចេនបានបញ្ជាក់នៅលើ Facebook របស់លោកយ៉ាងដូចនេះថាសម្តីរបស់លោកសំរងស៊ីបែបនេះគឺទី1ជាលេសដើម្បីបោកប្រាស់អ្នកគ្រប់គ្រងនៅក្រៅប្រទេសឲ្យគ្រប់គ្រងខ្លួនធ្វើបកប្រហាដើម្បីមហិច្ឆតាអំណាចដោយប្រមាថឆន្ទៈមនសិការទាំងស្រុងរបស់លោកកឹមសុខាទី2ជាការប្រមាថយ៉ាងធ្ងន់ធ្ងរចំពោះភាពអង់អាចក្លាហានការលះបង់និងឧត្តមគតិអ្នកដែលតស៊ូនៅក្នុងសមរភូមិនយោបាយក្នុងប្រទេសដូចជាលោកប្រធានបងកំសខាជាអ្នកវិភាគនយោបាយអង់គ្លេសមេធាវីនិងជាពិសេសសកម្មជន CNOP នៅក្នុងប្រទេសលោកបានបន្តទៀតថាយើងអាចសួរទៅលោកសំរងស៊ីវិញថាសកម្មជន CNOP ខ្លះបានជួបជុំគ្នាថ្លែងសារនយោបាយគ្រប់គ្រងលោកសំរងស៊ីថ្មីថ្មីនេះធ្វើក្រោមគំនាបលោកហ៊ុនសែនឲ្យធ្វើឬការបិទក្នុងប្រទេសកម្ពុជាអ្នកជាប់ឃុំគេកម្រិតនៅសេរីភាពមែនប៉ុន្តែអ្នកក្លាហានមានមនសិការច្បាស់លាស់ហ៊ានលះបង់ទោះបីក្នុងឃុំឬនៅក្នុងអំណាចគៀបសង្កត់ក៏គេនៅតែរក្សាឧត្តមគតិគេមិនចេះតែធ្វើតាមគេបញ្ជាផ្ទុយទៅវិញគេនៅតែជាប្រសិទ្ធរបស់គេតាមច្រកណាតែគេអាចធ្វើបានគេមិនធ្វើអ្វីឡើយយួនទៅអស់ហ្នឹងការលាបពណ៌មកបង្កាច់ចោលប្រកាន់របស់លោកសំរងស៊ីប្រឆាំងជាមួយសំរងស៊ីយួនទៅអស់ហ្នឹងសុខបែមានផងដែរអតីតមន្ត្រីសំខាន់ៗរបស់អតីតគណៈបក្ស
ังกฤษชีดบานใจมุกปฏิกรรมหนึ่งการประมาทระบาดลูกสามเรซีในปีนี้ลูกมดจันทาอัตตานิโยคนตะการไล่ลูกกำศข้าบานในเย็นฮะตัวใบจีลูกตะบานโดนสัตว์นโยบายปนตายลูกมันแมนเชจจำนักขมังระบาดนานาลอยลูกในแต่อายอนุวัตสัตว์ในเพียบระบาดลูกตามมาโชว์ใบเซตีสเวียงแรงแต่โจหรือทวีสกรรมเพียบหรือเชิญชั่วอายกันอัปนโยบายหนามวยลูกบานมันจะพองได้ท่านเนี่ยเมนกติยุทธ์หนึ่งสิกได้ไทยธนูให้ขยมโกโดยเนี่ยได้โดยชนะเยื่อตมนุการมกได้สมาเพียบเนี่ยมีอำนาจรอดหรืออำนาจนโยบายจราจรหรือขบวนจึงขยมปนตายเนี่ยมันมีสัตว์หนึ่งสไลเพียบจราจรจึงขยมลอยการประมาทระบาดลูกสามแรงซีแต่เลยลูกกำศข้าหนึ่งอัตตาถนัดดังน้ำซีแอนโอเพย์ในขนมประเทบ้านทวีล่างมันต่อไปลูกกำศข้าหนึ่งกรมระบาดลูกบ้านจำโตแต่หนึ่งลัตพาสันนิสต์ได้สำหรับแต่งตั้งลูกสามแรงซีจีประเทศสไลตี้ในอัตตาคณะปัสสังครุจิตรวมแต่งจำโตหนึ่งกับอัมเปียวเวนิวระบาดลูกสามแรงซีได้ห้ามมันเอาอัตตาถนัดดังน้ำซีแอนโอเพย์รอยดับรำไปรูปตัวตัวยกสัตว์นโยบายหลังวิกลูกกงกอมหนึ่งลูกอูจันรอดเตอร์บันกร่อมระบาดลูกซามแรงซีจับห้าจิจุนกบัตปะบรรทบปีปดาบสัมเพียดาเนสซาปดามิ้นคอนโทรลริกรอทับพิบาลอัมปีจมหอระบาดปุกเก้เปียป้อนหนึ่งการตัวตัวยกสัตว์นโยบายผ่องได้โอเคจมดิขนองเลี้ยมอังปรุปราดขนองเลี้ยมจีประชีพประรัดขมายมือรูปได้แต่งแต่ตามตามอย่างย่อชัดตกดักจมพูดปฏิกาในโยบายตั้งปิดอ้อมและหดมาตัวเมาดิจมจังจมเรียบเตยลูกเมตวีกำศข้าถาเอาไว้ในลูกเทวซาบังฮอดจิงสิ่งใดคลายการระบาดโลกมาดองเจ็บปีดองละอช่องไอกระเพียบมันแม่นท่ามันไอกระเพียบหนุ่มเต็มเตยรวมแต่งเฟรนยิวตายแต่เชียร์ยิมเรื่อยยอกอัตบัตระบาดเมทวีกำศข้าหรือก่ออัตบัตขนมเพกระบาดกำศข้ายกมกบังฮอกจะเรื่อยเรื่อยช่ำกระทาวีก่อเชียหื่อหล่อได้กระเดียวแต่มุ้ยวีแต่โจรสลือสลือรอบรอยเหตตาลือสลายรอบรอยเหตตาก่อวีเหมือนยี่หนึ่งโจรสอ๋อวีโตแต่ปลาปลากระเดียวไอ้เจริญทำเถิดปีนี้คลาปีนุคลาปีกงกอมคลาปีนดินดุอูจันรักคลาเมาปีเมตวีกำศข้าคลาอิงจำเถิดอันนั้นทำร้ายได้ละใบเลือตกโยบายอ่ะวิ่งเกาะไปจังก็เป็นตายสำรับอังปรุปรายบ่อยยังส่งปลอยู่บาลมุยจูนแต่ลูกกำศข้าโดยตรังขย่มสังคมถ่านลูกกำศข้าลูกกำปงแต่ตุสนาอังปรุปรายยืนก็โดยจิมีแต่วิ่งบอกกำศข้าส่งเตอร์เปียสากเนี่ยยกหล่อกมเพียเยี่ยมปราวกันเดียวจะรอรอบรอยเหตตาแบบนี้รอบรอยรอบปอนเหตตาแบบนี้เพิ่มมาเส้นโฉดหมอเลยยกออกกำศข้านี่ละมอมเจงซาเจียวิเดียวปิดเตี้ยวะบุญแผ่นตีละบรรจัมปีโกลจมโฮระบอลโลกครูนไอ้เนี่ยเวียไม่เอาเดี๋ยวอ้อหันระบอลเลยยกช่องใหญ่ช่างเหรออันเลื่อนนั่นเล่นจะยกใบอ้อไอ้เนี่ยกับปงแต่เพียเยี่ยมยกกับเดียวบุญดอกตาอึ้งนั่งให้แต่โจรสลื้อรอบรอยรอบปอนไอ้ตาวิ่งเหมือนงี้ใจมาลองนะก็อาปุ่นนั่งไปเบียนเลยเออสัตว์แต่ด้วยซ้ำนางซีนใหญ่อะเมตวิสัยปุ่นไทยบอกอัดไปย่อยก่อนชื่ออันนั้นถืออะไรเนี่ยลูกหุ่นแสนติงขบ่าวเดียบบาดอ้อยอะเมตวิอันนั้นเฮ้ก็ท่าก็ปวดแล้วไงเป็นในร่องจำสนับสำได้ปิดแล้วบอกกำศขาดักมาซึนมาซึนโฉดมาหมองมานะก้มเผอจอบกับเผอเอ็กซ์ยังมาวิลื่นวิชับจอบแม่หนึ่งบุยก้มแม่ช้ำสนอปอเฉินน้อยเห็นท่าก้มโอ้ปลายอันใหญ่ใหญ่ทุนเนี่ยทุนเนี่ยทุนตามตานะ
vì ô dư được cả xui à sự phiếp can vô bay ở ngay đó nghe đang đang phong kỳ lo ấy đấy à. Thưa vô bay chẳng chắc bạn mà riêng và chăng vì ông phục vậy sao đáp à chênh clip video mỏ mỏ cầm sạc ha chùm hô lục anh chẳng mấy ở vì chắc bác lên ai phải chia phô rớt mà chắc chắn áo đi ở vì ở chết hay lục ai nữ mình chắc lòi mình chắc lòng mình cứ chênh ra à so và ma nó cái thằng quá à tam phê khai khai nè mến mến chỉ chăn thẹt ở chăn thẹt bất là bao cầm sạc ha phong nè កុំព្យាយាមប្រោះប្រោះកលពើនៅក្នុងបឹងណាបច្ចប់វាឲ្យផឹងផឹងទៅមើលមិនដែរមិនបង្រៀនកលពើហែលទឹកទេកុំអូសរឿងហ្នឹងឲ្យវែងមើលលោកកឹមសខាចេញឲ្យផឹងផឹងមកចាំបាច់ខ្ចីមាត់ពួកមេធាវីហ្នឹងស្អីចេញមកវាអត់បានការនេះខ្ញុំចាស់មិញហ្នឹងខ្ញុំថាអត់បានការទេវាអត់ប្រយោជន៍ទេខ្ញុំប្រៀបដូចយកកដៀវមកដើមពីដើមទៅច្រូតស្រូវរាប់រយរាប់ពាន់ហិកតាកុំដាក់ម៉ាស៊ីនច្រូតតែមករੂដល់នោះអូខេដែរទេមើលប្រិយមិត្តយល់ថាយកបល់ការជុំយកបល់របស់អង្គព្រុសប្រាយរបស់យើងនឹងវាសំហេតុផលទេត្រឹមត្រូវទេទំនងទេវាឆាប់បញ្ចប់អបិឆាប់អស់រឿងអើយធុញណានឹងស្អីផងមួយថ្ងៃមួយថ្ងៃលឺតែរឿងដដែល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 នឹងស្អីមកយកទល់ភ្លឺនៅតែប៉ុណ្ណឹងវាមានការលំបាកវាមានគ្រោះភ័យជាមួយគ្នាអីលើនេះចូលដល់វគ្គពិសេសវគ្គពិសេសនេះតកតងទៅនឹងជោគវាសនារបស់គណៈបពប្រឆាំងខ្ញុំបានសរសេរថាប្រធានបទទី4ចុងក្រោយរបស់យើងគឺអនាគតរបស់បពប្រឆាំងស្រុកខ្មែរនេះតើវាដូចម្ដេចដែរទៅយើងឃើញក្របពូជរបស់បពប្រឆាំងនេះវាកាន់តែខ្សោះទៅខ្សោះទៅហើយលោកនាយករដ្ឋមន្ត្រីលោកថា10ឆ្នាំទៀតហើយក៏ប្រើពាក្យយ៉ាងតិចអញ្ចឹងអាច15អាច20ក៏ថាបានចុះខាងប្រឆាំងមានអីអាងសំរងស៊ីអាយុ70ហើយក្របពូជប្រឆាំងនៅឯណាកូនសកម្មសខាកូនសំរាំងស៊ីបងប្អូនសំរាំងស៊ីបងប្អូនកម្មសខាឬមួយក៏វិរៈបរោះណាអូចុះខាង CPP គេត្រៀមគេហៅថាយុវជនចំនួនក្រោយរបស់ CPP គេត្រៀមយ៉ាងប្រងព្រឹត្តរាប់រយរាប់ពាន់អ្នកគេត្រៀមរួចអស់ហើយលក្ខណៈសម្បត្តិរបស់គេអ្នកខ្លះសិតតែបណ្ឌិតអនុបណ្ឌិតគេត្រៀមរួចអស់ហើយរួចចុះខាងប្រឆាំងវិញបានត្រៀមហើយឬនៅសិតតែក្បាលកាចាស់កាចាស់ខ្ញុំឃើញហើយថ្ងៃប្រជុំថ្ងៃ15នៅទីក្រុងប៉ារីសសិតតែចិត្តងប់សិតតែអាយុបងខ្ញុំទៀតហ៎អាពួកហ្នឹងមានសង្ឃឹមអីសិតជាង70អីហើយអាខ្លះ80អីហើយឲ្យមកតស៊ូស្អីយល់ទេឥឡូវនេះសូមស្ដាប់ខ្លើខ្ញុំចេមសុកបន្តិចតើអាមសៀចេមសុកនេះគេមានយោបល់ដូចម្ដេចដែរចំពោះរឿងក្របពូជក្របពូជនយោបាយរបស់ CPP និងក្របពូជនយោបាយរបស់ពួកប្រឆាំងសូមស្ដាប់ដូចតទៅទី3ផលប្រយោជន៍រួមសមាជិកកម្មាភិបាលនៃគណៈបកប្រជាជនអត់ចាំបាច់ត្រូវគ្នាទេតែគណៈបកប្រជាជនអាចរស់នៅជាមួយគ្នាបានដោយសារមូលដ្ឋាន3យ៉ាងរចនាសម្ព័ន្ធមានស្រាប់ហើយណាហើយអនុសាវរីយ៍
បទពិសោធន៍ធ្លាប់ឆ្លងកាត់ភិតភ័យលំបាកវេទនាជាមួយគ្នាផលប្រយោជន៍ធំធេងនៅចំពោះមុខឧទាហរណ៍ដូចហ៊ុនដូចសំរងស៊ីគាត់និយាយគាត់ថាមានខ្លាំងសខេងចង់ឥឡូវឧបមាថាសំរងស៊ីនិយាយទៅចុះថាវាមានខ្លាំងសខេងឥឡូវយើងដាក់ខួរក្បាលយើងទៅក្នុងខួរក្បាលសម្ដេចសខេងយើងដកខួរក្បាលយើងទៅដាក់ក្នុងខួរក្បាលសម្ដេចសខេងហើយយើងសួរខ្លួនយើងវិញថាបើយើងជាសខេងយើងចង់រំលំហ៊ុនសែនទេអត់ទេរំលំមកគេកាប់អីបើសខេងគាត់កាន់មហាផ្ទៃឥឡូវក៏ឡើងសម្ដេចហើយហើយចុះគាត់ខ្វះលុយចាយហីអត់ទេតាំងពីហុកឡង់ឌីងាប់ទៅគាត់ប្រមូលយកលៀបសការៈនៅក្នុងជួរតែហុកឡង់ឌីកាន់ក្តាប់ហ្នឹងបាន 50% ទៀតនេះសវឿនសប្ងៃមានកាន់ផលប្រយោជន៍ស្មើហុកឡង់ឌីណាដឹងទៀតដើមហុកឡង់ឌីកាន់100ឥឡូវនេះសវឿនកាន់តែ30 40តាខាងសខេងនោះប្រមូលយករបស់ហុកឡង់ឌីទៅ50 60ហើយអញ្ចឹងវាគ្រប់គ្រាន់ចាយហើយណាហើយបន្តមកទៀតសម្ដេចសខេងហ្នឹងគាត់មានព្រះរាជាណាចក្រគាត់មួយឈ្មោះហៅថាមហាផ្ទៃប៉ុណ្ណាណីរឿងអីដែលគាត់ឈឺក្បាលទៅធ្វើនាយករដ្ឋមន្ត្រីដូច្នេះឋានៈប្រហែលសខេងអត់ចាំបាច់ធ្វើនាយករដ្ឋមន្ត្រីទេពីព្រោះសខេងឃើញថាមុខងារនាយករដ្ឋមន្ត្រីហ្នឹងពិបាកជាងមហាផ្ទៃឃើញទេអញ្ចឹងរឿងប្រមូលធនធានលៀបសការៈលុយកាក់ផលប្រយោជន៍សខេងអត់ខ្វះបើនិយាយពីអ្នកនៅក្នុងឋានានុក្រមក្រោមប្រកបសខេងអត់ខ្វះឥឡូវសខេងសម្ដេចហើយសខេងតែឈឺក្បាលអីនឹងតែចង់យកតំណែងហ៊ុនសែននោះកម្រិតរបស់សខេងនៅក្នុងការពេញចិត្តរបស់គាត់ហើយអត់ទាន់ទេឥឡូវងាកទៅខាងទៀបបាញ់វិញថាគាត់មានខ្លាំងទៀបបាញ់ក៏អត់ត្រូវការតំណែងរបស់សំរបស់ហ៊ុនសែនដែរពពោះទៀបបាញ់គាត់មានរបស់គាត់គ្រប់គ្រាន់ហើយយ៉ាងច្រើនគាត់បញ្ជូនកូនចៅគាត់ក្មេងៗនេះឲ្យមកធ្វើចវាយខែទៅអីតែគាត់ត្រូវការគាត់តាក់ទងហ៊ុនសែនទៅហ៊ុនសែនអាប្រូវេឲ្យហើយបាទឥឡូវកូនទៀបកូនទៀបបាញ់មិនឡើងចវាយខែជាមានបាទតោះជាមួយនឹងសុកអានពីពលសុកអានវាក់កាងច្រើនកន្លែងពេកដឹងទៀតឥឡូវសុកអានតៃបាត់សុកអានងាប់បាត់ណាអពីមុននៅមហាផ្ទៃសខេងទៅជាមួយហុកឡងឌីឥឡូវហុកឡងឌីងាប់បាត់វាអត់មានអីទៅទៀតទេអញ្ចឹងការងាប់របស់ហុកឡងឌីការងាប់សៀមអ្នកមួយជួយហ៊ុនសែនឲ្យ secure his position មែនធ្វើឲ្យសុកមែនធ្វើឲ្យហ៊ុនសែនរំគោះរង្គើនេះគឺធ្វើឲ្យហ៊ុនសែននឹងគាត់មិនប្របាអញ្ចឹងសុកអានងាប់ទៅវាជួយហ៊ុនសែនពីពួកពីដើមគេអត់សូវចូលចិត្តសុកអានទេព្រោះសុកអានគាត់គ្រប់ត្រួតច្រើនផ្នែកពេកមានន័យថាអតយុសុកអាននេះគេចូលវាមិនរួចឥឡូវសុកអានងាប់ទៅបាត់ងាប់បាត់ណាសុកអានងាប់ទៅបាត់តែទៅធូទ្រូងវាធូទ្រូងហ៊ុនសែននេះទេអើបើអញ្ចឹងទៀបបាញ់តែកាន់កងតបមួយចំនួនអត់មានត្រូវការតំណែងរបស់ហ៊ុនសែនទេសខេងអត់ត្រូវការតំណែងរបស់ហ៊ុនសែនទេឥឡូវសួរមើលអ្នកណាត្រូវការតំណែងរបស់ហ៊ុនសែនលោកឆាក់លោកសាយឈុំហ៎ឥឡូវឡើងសម្ដេចដែរណាសាយឈុំហ៎សាយឈុំហ៎គាត់ជាកម្មាភិបាលនៃបកគាត់ស៊ីសំណុកសុខសប្បាយសពគ្រប់ឥឡូវនេះក្រោយពីជាសិនស្លាប់ទៅសាយឈុំឡើងសម្ដេចចំណែកហេងសំរិនគាត់លេងតាបៀបារាំងហើយខ្លាឃ្លោកគាត់អត់មានត្រូវការមករវល់ជាមួយហ៊ុនសែនទេហេងសំរិនគឺថាគាត់ចង់ប្រាប់ហ៊ុនសែនថាអើយណៃហ៊ុនសែនខ្ញុំសុខសប្បាយហើយឲ្យខ្ញុំតែប៉ុណ្្នឹងខ្ញុំសុខសប្បាយអូខេហើយដល់ពេលជាសឹមងាប់ទៅជាសាយឈុំឡើងទៅជាសម្ដេចអញ្ចឹងបានតែអីឆាន់ឆានីអីគេខំប្រឹងគោះពីញាយអីគេថាសាយឈុំនឹងជាមួយនឹងសខេងអីខុបខិតហ្មងទុកហ៊ុនសែនអីអត់មានទេហ៊ុនសែនអត់ឈឺក្បាលដកសខេងទេទុកឲ្យសខេងមានបរិជាណាចក្រមួយស្រួលដែរហ៊ុនសែន
ឡើងរបស់គាត់ទៅបរទេសត្រឡប់វិញសខេងទទួលមានបនមានទៀនអីសខេងចូលរួមចំណែកលុយចូលកប៉ៅចំណាញ់ចំណូលអីសខេងមានបរិយាណាចរបស់គាត់អាណាចក្រគាត់ប៉ុណ្ណាណៃហើយសាយឈុំសប្ដាហ៍ថ្ងៃមានអាណាចក្រប៉ុណ្ណាណៃដូច្នេះការស្លាប់របស់ជាសឹមការស្លាប់របស់ហុកឡងឌីការស្លាប់របស់សុកអានខ្ញុំសឹងតែនិយាយថាមនុស្សហ៊ុនសែននេះសំណាងចោមរាយសំណាងហ៎ពីព្រោះអារបស់ដែលហ៊ុនសែនប្រើប្រាស់ឲ្យវាទៅគេនឹងងាប់ខ្លួនឯងអស់បើអញ្ចឹងទៅមនុស្សហ៊ុនសែននឹងគាត់នៅមានសំណាងកាន់ណាយតទៅទៀតអ្នកណាទៅប្រឆាំងគាត់នោះនៅក្នុងជួបប្រជាជនសខេនេះទៅឈឺក្បាលអីនឹងតម្លែងហ៊ុនសែនឈឺក្បាលសងប់អញ្ចឹងសខេគាត់គេហៅថា Mr. Nice Guy កាលណាហ៊ុនសែនគាត់ចង់ឲ្យទៅនិយាយមួយគណៈបកប្រឆាំងអីគាត់ប្រើសខេឲ្យទៅនិយាយពីព្រោះសខេនេះធ្វើជា Mr. Nice Guy ណាយល់ទេយល់ពាក្យ Mr. Nice Guy ឯងគេហៅថាបរោះមុខស្លូតហើយការអីអស់និយាយទៅហើយសាយឈុំសពថ្ងៃគាត់មានអាណាចក្រគាត់មួយគាត់ត្រួតត្រាមកជួបប៉ះឲ្យគាត់មានឋានៈអីប៉ុណ្ណឹងឯងគាត់មកឈឺក្បាលអីសាយឈុំណាចង់រំលំហ៊ុនសែននោះហើយសាយឈុំទៅធ្វើនាយករដ្ឋមន្ត្រីមិនបានបើគាត់នៅខាងប៉ះអោះណាវាអត់ត្រូវវាអត់ត្រូវអញ្ចឹងអីឆាំឆានីហ្នឹងឯងមកធ្វើគ្រូទាយអីនោះអាណិតទៅបាននិយាយពីអាណាទៅធ្វើក្តិតអាណាអីប្រហែលឆាំចានីប៉កែប៉ុន្តែនៅក្នុងការវិភាគស៊ីជម្រៅនៃគណៈអភិបាលរបស់គណៈប្រជាជនឆាំឆានីអត់យល់ទេយល់អីទេវាខំហីតែញាស់ថ្ងៃនោះខ្លាពីដើមមកខ្ញុំធ្វើបញ្ជីគណៈប្រជាជនអញ្ចឹងមានបញ្ជីទៀតពីដើមមកខ្ញុំសិក្សាគណៈប្រជាជនខ្ញុំធ្វើបញ្ជីមួយគេហៅថាខ្លាបញ្ជីខ្លា CVP ហ៎ឲ្យតែខ្ញុំឃើញអសរជនកម្មាភិបាលណាដែលជាឋានៈខ្លាខ្ញុំបញ្ចូលនៅក្នុងបញ្ជីមួយគេហៅថាបញ្ជីខ្លា CPP អញ្ចឹងផងពីដើមវាមាន11ខ្លាឥឡូវងាប់អស់3ហើយណាបន្តិចទៀតអាចងាប់អស់មួយទៀតវាងាប់អស់4អញ្ចឹង11ដក4មកណា11ដក4ចេញណាវានៅសល់ខ្លាប្រមាណពីដើមខ្ញុំចាត់ទុកថាកម្មាភិបាលខ្លាទាំងអស់ហ្នឹងអាចមិនទៅធ្វើនាយករដ្ឋមន្ត្រីអូខេខ្ញុំបង្កើតបានអាបញ្ជីខ្លា CPP ហ្នឹងជា10នាក់មកសន្តោសនាក់កម្មាភិបាលដែលចាត់ទុកថាជាខ្លា CPP ដល់ពេលខ្ញុំបង្កើតហើយខ្ញុំពិនិត្យមើលខ្លាហ្នឹងតើខ្លាហ្នឹងមាន possibility សម្រាប់ធ្វើនាយករដ្ឋមន្ត្រីទេឥឡូវនេះខ្ញុំសូមប្រាប់ថាខ្លាទាំងអស់ហ្នឹងអត់ធ្វើយករដ្ឋមន្ត្រីទេហើយមិនចុះខ្លាទាំងអស់ហ្នឹងឈានចូលដល់អាយុមួយដែលគេចង់ឲ្យកូនគេធ្វើជាមេដឹកនាំអូខេឥឡូវនេះខ្ញុំបានដំណងដែរអត់ខ្លាហ្នឹងអាខ្លាឈានសុខគេនិយាយពីដើមខ្ញុំបង្កើត11តែឥឡូវវានៅសល់7បន្តិចទៀត8ដូច្នេះខ្លាទាំង8ហ្នឹងខ្ញុំភួរបញ្ជីចោលពីព្រោះខ្លានឹងអត់មាន possibility to become prime minister ទេអានោះរបៀបវិភាគអង្គការនយោបាយខ្ញុំនិយាយចំហឲ្យដឹងរបៀបខ្ញុំវិភាគអូខេខ្ញុំយកអាបញ្ជីខ្លានឹងព្យួរម្ដងឥឡូវខ្លាវាអាចនៅសល់តាណាសល់តា8ទេប៉ិន8ណាមកសិនចាស់អស់ហើយវាអត់3តែទៀតសល់7អញ្ចឹងបញ្ជីខ្លានឹងពីដើមខ្ញុំចាត់ទុកថាខ្លានឹង possibility premier minister មានន័យថានាយករដ្ឋមន្ត្រីនេះតែឥឡូវខ្លានឹងអាយុចាស់អស់ហើយខ្ញុំឃើញខ្លានឹងគេឲ្យកូនគេគេសុំសម្ដេចហ៊ុនសែនឲ្យកូនគេធ្វើជាអីអ្នកបន្តវិញហើយហ៊ុនសែននឹងចែកឲ្យកូនខ្លានឹងចែកឲ្យកូនខ្លានឹងគ្រប់គ្នាហើយហោហែយ៉ាងទៅណាបើចៃឲ្យកូនខ្លាឪខ្លានឹងអត់មានចង់ធ្វើនាយករដ្ឋមន្ត្រីទេអាឪខ្លាខ្លះដូរថ្លើមអាឪខ្លាខ្លះក្តោស្លាប់ងាប់ទៀតចាំហ្មងអាឪខ្លាខ្លះទឹកនោមផ្អែម
ឲ្យខ្លះសម្ពាធឈាមឡើងដូច្នេះហើយគេអត់ចង់ធ្វើជាសម្មមនៅចំពោះភ្នែកលោកហ៊ុនសែនទៀតទេគេសុំលោកហ៊ុនសែនថាឲ្យតែសម្ដេចរៀបចំឲ្យកូនខ្ញុំទៅខ្ញុំរស់នៅស្រួលហើយគេសុំលោកខ្ញុំកាអញ្ចឹងខ្លានឹងខ្ញុំជួរទុកសិនឥឡូវខ្ញុំបង្កើតបញ្ជីមួយទៀតបញ្ជីមួយទៀតណាបញ្ជីមួយទៀតណា គឺបញ្ជីកម្មាភិបាលគណៈបកប្រជាជនដែលអត់មានកូនស្នងតកូលមានន័យថាគេជាកម្មាភិបាលណាដឹកនាំណាបកប្រជាជនគេកាន់តួនាទីធំធំប៉ុន្តែអត់មានកូនពូជញ៉ាំយកវាយកូនស្នងតកូលអូខេហើយធ្វើម៉េចគេចាក់ទៅគេកំពុងទៅព្រួយថាបើសិនជាគេចូលនិវត្តន៍ទៅតើអធិបុលរបស់គេវាទៅយ៉ាងណាណា បើសិនជាលោកហ៊ុនសែនរៀបរេសឺវេសន៍ពូលីតិកសម្រាប់ពូអាចអត់កូននឹងបានអានឹងហ៊ុនសែនរឹងរឹងមាំជាងមុនហើយសួរថាម៉េចបានចេញសុខនិយាយពីការដោះដូរនឹងអានឹងហើយជាកម្លាំងនយោបាយបើលោកហ៊ុនសែនគាត់មើលឃើញកម្មាភិបាលដែលកម្លាំងខ្លាំងខ្លាំងវាអត់មានកូនបន្តពូជគឺម៉េចហើយគាត់រៀបយ៉ាងម៉េចឲ្យកម្មាភិបាលនឹងបានសុខអត់មានអ្នកណា ក៏អំណាចគាត់បាននេះពីព្រោះអាកម្មាភិបាលដែលមានកូននឹងហ៊ុនសែនឲ្យទៅធ្វើជួយខេតធ្វើអីហើយមកជួយខេតអីហើយខ្លះក៏រត់ត្រីអញ្ចឹងទៅធ្វើជួយខេតឲ្យម៉ែវាក៏សុខសានដែរតាប៉ានេះបានអញ្ចឹងហើយបានជាណាអញ្ចឹងហើយបានជានៅក្នុងបព្វជិជននឹងត្រូវដោះដូរគ្នាជានិច្ចអូខេ រឿងមួយដែលខ្ញុំអត់ទាន់យល់ហើយខ្ញុំស្វែងយល់គឺជារឿងតូចមួយទេរឿងអីរឿងមនិតចូលបួសអូជារឿងមួយដែលកំពុងកើតឡើងហើយខ្ញុំកំពុងតែកត់ត្រាទុកថាតើការចូលបួសរបស់ក្មួយមនិតនេះហ៊ុនមនិតខ្ញុំហៅក្មួយចុះពវកូនហ៊ុនសែនណាការបួសរបស់ហ៊ុនមនិតនេះវាមិនបាច់ តើអនាគតទៅទីយ៉ាងណាអឺហ្នឹងគឺជាការវិភាគនៃបកបន្តមកទៀតឥឡូវងាកមកមើលខាងប្រឆាំងវិញខាងប្រឆាំងអត់សូវមានចំណុចសង្ឃឹមច្រើនទេហេតុអីប៉ុន្តែមុននឹងខ្ញុំនិយាយខ្ញុំចង់ប្រាប់ថាខ្ញុំនិយាយនេះអត់បង្អាប់ទេលោកសំរងស៊ីគាត់ប្រឆាំងខ្លាំងខ្លាអូខេ ប៉ុន្តែគាត់អត់មានកូនបន្តពូជទេអត់មែនអត់មានកូនបន្តពូជទេដាច់ពូជបាទលោកសំរងស៊ីមានតែពីរអ្នកប្តីប្រពន្ធទេធ្វើនយោបាយហើយប្រពន្ធនោះចាប់បដួយណាធ្វើអីចេញអញ្ចឹងខ្ញុំក៏លើកមើលលោកសំរងស៊ីគាត់ looking for short term benefit ពលគឺកំពុងតែឈោងចាប់ប្រយោជន៍ខ្លី ដល់ងាកមកលោកកឹមសុខាអត់មានកូនណាមួយចង់ធ្វើនយោបាយតទៅពីគាត់ទេអាចយកជាការបានទេអញ្ចឹងលោកកឹមសុខាស្ដាប់ទាំងអស់គ្នាបន្តមិនដឹងថាគាត់មានអ្នកបន្តវេនឬអត់ទេអញ្ចឹងគឺជាចំណុចមួយដែលវាខ្វះខាតអ្នកប្រឆាំង ប្អូនខំវាសនា LDP ក៏គ្នាអត់កូនទៀតអញ្ចឹងតើកម្លាំងនៃការដឹកនាំ LDP ទៅមុខនឹងយ៉ាងម៉េចហ្នឹងមួយទៅបាក់ដតីដតីទៀតឥឡូវមានបាក់ថ្មីមួយឈ្មោះ GDP បាក់ហ្នឹងត្រូវខំប្រឹងឲ្យវាលឿនមែនទែនបើមិនលឿនទេនៅពេលហ្នឹងហ៊ុនសែនត្រូវខ្វះផលិតផលបកប្រឆាំង នៅពេលដែលហ៊ុនសែនហ៊ុនសែនថ្ងៃគាត់កំពុងតែខ្វះផលិតផលបកប្រឆាំងតែនៅពេលដែលគាត់ត្រង់ស្វែផាវើគាត់គាត់ឲ្យយ៉ាង generation អូខេតតទៀតដូចម៉ណែតដូចម៉នីដូចមនិតដូចកូនកម្មាភិបាលដតីទីទាំងអស់តើពួកគេទៅរកផលិតផលប្រឆាំងពីណាមក នៅពេលដែលហ៊ុនសែនគាត់ complete a transferring of power 10 ឆ្នាំ 5 ឆ្នាំហើយ 10 5 ហើយ 5 ទៀតវា 10 ឆ្នាំទៅមុខនៅពេលដែលគាត់ complete transferring of power
ទៅ young generation ទៅអ្នកជំនាន់ថ្មីសំរងស៊ីក៏ដួលបើចាស់ហើយចាស់លោកគ្រូប្រពន្ធសំរងស៊ីអត់អាចធ្វើតួឯងបានទេទៅមិនរួចកំឡុងប្រពន្ធសំរងស៊ីបានតែពីក្រោយទេណាប៉ុន្តែឲ្យឈួរជួមុខសមូរាធ្វើអត់កើតទេនិយាយហួរមូសហួរចប់ It's a short term តែទៀតអស់ហើយអេងឆៃអៀងអត់គ្រប់អត់គ្រប់គុណសម្បត្តិអត់គ្រប់លក្ខណៈសម្បត្តិដឹកនាំនយោបាយទេពួកគាត់មានការខ្វះខាតទោះបីក្មេងមែនប៉ុន្តែអេងចៀងអត់អាចទៅមកបានទេដូច្នេះអនាគតអេងចៀងក៏ខ្លីសុនឆៃក៏អត់ទៅរួចចាស់ហើយយឹមសវណ្ណតើរួចទេអត់ហើយសិតតែស្ទើររបស់អញ្ចឹងវានៅសល់តែ LDP LDP ក៏យ៉ាងដែរកុំមិនស្រាក៏មិនដឹងថាយ៉ាងណាណាជាយុទ្ធសាស្ត្រអាចរៀបតន់អាចរៀបមិនតន់ប៉ុន្តែតបឆ្នាំទៅមុខទៀតសើចាស់រៀងខ្លួនអញ្ចឹងលំហនៃគណៈបកប្រឆាំងប៉ុណ្ណានៃនៅមុខនៅពេលដែល complete transferring of power to young generation by Hun Sen CVP there will be unemployment spacefor the opposition អញ្ចឹងបានខ្ញុំនិយាយថាក្មួយក្មួយគួរណាស់ពលឿនហើយមែនទេណាហឺហឺណាពលឿនដល់វិធីណាមានអាក្មេងក្មេងខ្លះភ្លឺចោលមកហើយមកជេរឯងទៀតអើពលឿនរបៀបបីមកចិត្តជេរដល់ខ្ញុំប្រាប់អញប្រាប់ឲ្យងាប់ឯងឲ្យឆាប់ទេបាយចង់ធ្វើនយោបាយខំទៅខំស្អីទៀតមើលងាយអញអញតិចទៀតឯងងាប់បាត់ហើយអញប្រាប់ផ្លូវឯងទីផ្សារការងារនយោបាយមានហើយស្អាតនៅមុខសពថ្ងៃទើសតសំរាំងស៊ីមួយឯនៅតប៉ែនោះហ្នឹងទៅតប៉ែហ្នឹងចាំងាប់យ៉ាងយូរខែ3ហ្នឹងត្រូវចប់ហ៎ដល់ត្រូវចប់អាទីធ្លានយោបាយវានៅប៉ុណ្ណាណីហ៎ហើយមុខនៅអសនតារានេះទៅធ្វើកើតចប់ហើយសពថ្ងៃនេះវាធ្វើ show ដើម្បីរបាយស៊ីអាចុះបើគ្នាវាក្រហើយអាចទៅមកយកអត់មានទេហ៎ណាកាលណាវាផ្លេកយកការពិតមកនិយាយលេងទៅបាទធ្វើអ្នកនយោបាយបានទេណាណាអញ្ចឹងទៅថ្ងៃមុខក្មេងៗណាដែលអត់ចេញ live show អនាគតអ្នកនយោបាយអូខេអាអ្នកធ្វើ live show បានតែអត់ធ្វើនយោបាយគឺធ្វើ live show របាយស៊ីមុខកសនតារានេះវាបានរបាយស៊ីនៅក្នុងរយៈពេលចូលដល់ខែមិនិលមកសភាពការនយោបាយចប់សន្តរាវិធម្មតាប៉ុណ្ណឹងចាឃើញទេបងប្អូនឃើញទេឃើញតាអាការគិតរបស់ខ្ញុំគិតអញ្ចឹងថាមិនទៀតណាចង់បងប្អូនចាប់អារម្មណ៍ឬមិនចាប់អារម្មណ៍អានឹងស្រេចតាសន្តិភាពរបស់បងប្អូនប៉ុន្តែនេះជារឿងរបស់បងប្អូនអញ្ចឹងខ្ញុំធ្វើមជីមួយទៀតអាមជីខ្លាព្យួរបន្ទាប់មកទៀតខ្ញុំនឹងធ្វើបញ្ជីគេហៅថា possible candidate to become a future opposition យុគសម័យសំរងស៊ីតិចទៀតចប់លោកអ្នកនឹងឃើញសញ្ញាសំរងស៊ីចប់ឬមិនចប់នៅក្នុងខែមិនិនាខាងមុខចូលទៅដល់ខែមិនិនាខាងមុខហ្នឹងណាលោកអ្នកដែលចង់ដឹងរឿងនយោបាយចង់ដឹងពីអនាគតសំរងស៊ីដឹងគ្នាមើលទៅដឹងហើយណាចាំតិចខ្ញុំនិយាយប្រាប់ព្រឹងហ្នឹងសំរងស៊ីគាត់កំពុងតែធ្វើ short term ទេគាត់ធ្វើនយោបាយក្នុងគោលបំណងខ្លីទេណាអញ្ចឹងចប់អាខែ3នឹងចប់ហើយហើយជានយោបាយដែលច្បុកច្បល់ណាស់ប្រហែលថ្ងៃនេះខ្ញុំសង្កេតឃើញក្មេងៗខ្លះញញើតសំរងស៊ីអត់ហ៊ានទេខ្ញុំសុំប្រាប់ថាក្មួយៗបើញញើតណាដល់អត់តន់សភាពការទេហើយធ្វើម៉េចអោះតែខ្លាំងមកសំរងស៊ីឲ្យត្រូវបណ្ដុំមកសំរងស៊ីឲ្យទាំងអស់ក្មួយៗទាំងអស់ឲ្យតែញញើតសភាពការជាមួយសំរងស៊ីក្មួយៗត្រៀមលក្ខណៈអត់តាន់ទេពីពួកសំរងស៊ីគាត់នឹង
អគេហៅថា lifespan of his politics វាអត់ហួសវាអត់យូរទេហ៊ុនសែនគាត់និយាយថាគាត់កាន់អំណាច10ឆ្នាំប៉ុន្តែបើសិនជាគាត់ transferring power to the next generation បានមុន10ឆ្នាំគាត់ក៏សុខចិត្តដែរណាគាត់ក៏សុខចិត្តដែរអើយបើណាខ្ញុំវាអត់ធ្វើនយោបាយណាអត់ដូចគ្នាគាត់នឹងជានិយាយប៉ុណ្ណឹងអូខេអានឹងលោកអ្នកប្រុសស្រីជ្រាបចំណុចជ្រាបហើយដឹងហើយអ្វីដែលជេមសុកបានលើកទាំងម្បាលម៉ានវាគ្រាន់តែជាបរិយាកាសទ្រុះទ្រុះដែលជេមសុកដឹងពីក្រៅប្រទេសក៏ប៉ុន្តែក៏គួរឲ្យសរសើរជេមសុកអាចវាយតម្លៃបានសភាពការទាំងក្នុងនិងក្រៅប្រទេសបានប៉ុណ្ណេះចាត់ទុកថាជាមសុខគាត់បើខ្លាំងអាចធ្វើជាដៃគូរបស់អង្គពលប្រាជ្ញយើងបានតាំងពីរឿងជំហររបស់ CPP តាំងពីរឿងផ្ទៃក្នុងរបស់ CPPតាំងពីរឿងភាពរខិរខៈរបស់ CNRP ជាមសុកក្តាប់បាននៅក្នុងដៃมันខុសគ្នាអីពីអង្គប្រប្រាជ្ញយើងប្រហែលទេឃើញចំណុចដែលជាមសុកបានលើកឡើងថាជីវិតនយោបាយរបស់សំរងស៊ីវានឹងស្ដែងឲ្យយើងដឹងសឬខ្មៅចប់ឬមួយក៏មិនចប់គឺត្រឹមខែ3ខែមីនាឆ្នាំ2019អង្គពលប្រាជ្ញរបស់យើងបាននិយាយហើយថានេះវាគ្រាន់តែជាការដកឃ្លាមួយត្រដកខ្យល់មួយនេះនីតិចុងក្រោយរបស់អាមសៀសំរងស៊ីទេបងប្អូនចាំមើលយើងនិយាយសារឡើងវិញដដែលម្ដងទៀតពីរដងទៀតបីដងទៀតព្រោះនឹងយើងនិយាយញឹកញយដងហើយថាម៉េចក្លាជែនសុកនេះគាត់មិនហ៊ានបរិយាយអំពីរឿងអនាគតដ៏ខ្លីខាងមុខនេះដោយអង្គប្រុសប្រាជ្ញយើងទេអង្គប្រុសប្រាជ្ញរបស់យើងបាននិយាយថាសំរងស៊ីគឺចប់បន្ទាត់នយោបាយនេះលបែងនយោបាយនេះសំរងស៊ីគឺចប់ចប់យ៉ាងម៉េចចប់នៅពេលណាដែលកឹមសុខាបានចេញពីគុកគឺសំរងស៊ីចប់អញ្ចឹងហើយទៅបានជាសំរងស៊ីព្យាយាមអូសបន្លាយសេរីភាពរបស់កឹមសុខាឲ្យធ្លាក់ទៅដល់ខែ3ឆ្នាំ2019កំអីគេលែងថ្ងៃទី29ខែធ្នូនេះបាត់ទៅហើយឃើញណែអង្គពលប្រាជ្ញនិយាយចឹងដូច្នោះជីវិតចុងក្រោយរបស់សំរងស៊ីមានតែពីរច្រកទេក្លៅជាមសុខនឹងបងប្អូនប្រិមិត្តសូមត្រង់ត្រាំងត្រង់ត្រង់ត្រាប់ដូចតទៅទី1សំរងស៊ីនឹងចូលស្រុកដើម្បីគោរពពាក្យសន្យារបស់ខ្លួនដោយសារតែខ្លួនបានបបួលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនភ្នាល់បបួលភ្នាល់បងប្អូនអាចចាំបានហ្នឹងអោសានវត្តណាគឺខែ3នេះឯងខែមីនាអញ្ចឹងហ៎សំរងស៊ី
ច្រកទី1របស់គាត់ក្រោយពេលដែលគាត់ភ្នាល់ចាញ់លោកនាយករដ្ឋមន្ត្រីហើយគាត់ត្រូវចូលបច្ចគុកជីវិតសំរងស៊ីនៅក្នុងគុកវាអាចមានផលចំណេញដល់ឥទ្ធិពលនយោបាយរបស់សំរងស៊ីខ្លះយល់ទេបងប្អូនតែផ្ទុយទៅវិញបើសិនជាសំរងស៊ីជ្រើសរើសយកការមិនចូលមកជាប់គុកទេកិច្ចវេះមិនទទួលខុសត្រូវចំពោះការភ្នាល់ចប់សំរងស៊ីចប់យ៉ាងអាណោចអាធំគឺចប់ទាំងប្រមស្អីទៅដែលហៅថាចប់ទាំងប្រមនៅពេលនោះហើយដែលប្រជាពលរដ្ឋខ្មែរម្ចាស់ស្រុកអាចដាក់បន្ទុកឲ្យសំរងស៊ីនេះស្មើនឹងអាចឆ្កែស្មើនឹងអាចគូឡានកិនមិនចឹងឯងដាក់បបួលគេភ្នាល់ដល់តែភ្នាល់ចាញ់គេឡាំប៉ាមិនព្រមចូលមកជាប់គុកអញ្ចឹងច្រករបស់គាត់មានតែ2ទេ1គឺចូលមកជាប់គុក2បន្តកិច្ចខ្លួននៅក្រៅប្រទេសបើចូលមកជាប់គុកសំរងស៊ីអាចសន្សំខ្ញុំប្រើពាក្យអាចសន្សំ credit ឡើងវិញម្ដងទៀតចំពោះអ្នកគ្រប់គ្រងរបស់គាត់មានតែប៉ុណ្ណឹង2បងប្អូនអាចខមមិន2ជម្រើសច្រកផ្លូវតែ2នឹងឯងចុះកឹមសុខាកឹមសុខាគាត់មិនខ្វល់ទេគាត់រងចាំដល់ខែមីនាឆ្នាំ2019ក្រោយពេលដែលគាត់មានសេរីភាពពេញទីហើយពេលនោះគាត់នឹងបើកគណៈបកមួយដែលគ្មានសំរងស៊ីនេះហើយជាចំណុចដែលសំរងស៊ីភ័យបំផុតអ្វីដែលសំរងស៊ីកំពុងតែធ្វើរៀងរាល់ថ្ងៃនេះគឺគាត់ភ័យខ្លាចកំសុខាចេញមកមិនព្រមចាប់ដៃជាមួយនឹងគាត់តែអង្គប្រុសប្រាយរបស់យើងសូមទីជីវិតនយោបាយរបស់កំសុខាគឺគាត់នឹងរៀបចំគណៈបកប្រឆាំងមួយតែម្នាក់ឯងនៅពេលនោះមនុស្ស117នាក់កន្លងមកយើងហៅថា118តែងាប់ឈាមចានីមួយបាត់ទៅវានៅសល់117ក្នុងបញ្ជីឈ្មោះវា118ស្លាប់មួយទៅគេឈោតចោលហើយអានោះចប់ហើយអញ្ចឹងយើងគួរតែនាំគ្នាខមមិនថា117 117នាក់នេះពួកគេមិនល្ងង់ឡើយពីព្រោះថាការស្នើសុំឲ្យមានសិទ្ធិសេរីភាពទាមទារសិទ្ធិធ្វើនយោបាយរបស់ពួកគេឥតមានអសានវាទឥតមានដាក់ថ្ងៃបញ្ចប់ថាណែផុតថ្ងៃនេះផុតថ្ងៃនោះអ្នកឯងឥតមានសិទ្ធិសុំការលើកលែងទោសសំសិតមកធ្វើនយោបាយវិញអីមែនទេបងប្អូនបច្ចៈកន្លែងនេះឲ្យច្បាស់លំហសេរីភាពរបស់មនុស្សខ្មែរ117នាក់គឺគ្មានថ្ងៃបញ្ចប់ទេ
បានលីមីតទេអ្នកឯងចង់ស្នើសុំនៅពេលនេះក៏បានអ្នកឯងអាចថយទៅគិតមួយឆ្នាំក្រោយទៀតក៏បានដែរមិនចឹងសំខាន់នៅលើឆន្ទៈរបស់លោកសំខាន់នៅលើជំហររបស់លោកអស់លោកអ្នកពេលណាដែលអស់លោកអ្នកគិតថាអូខេមើលទៅតើតាមសំរងស៊ីមានតែស៊ីអំបិលបើចង់ស៊ីត្រីអាំងតើល្បោជាមួយនឹងកឹមសុខាអាហ្នឹងអស់លោកគិតទៅវាតែប៉ុណ្្នឹងទេហើយបងប្អូនចាំមើលអ្វីដែលយើងទស្សន៍ទីនេះតើវាខុសឬមួយក៏ត្រូវអាហ្នឹងនិយាយឲ្យច្បាស់ណាអង្គប្រោកប្រាជ្ញរបស់យើងចេះតែរមាស់មាត់និយាយទៅតែវាមើលឃើញថាវាអញ្ចឹងអានេះមិនមែនយើងវិភាគទេណាមិនមែនអ្នកវិភាគទេចេមសុកគេថាគាត់នឹងអ្នកវិភាគតែខ្ញុំអត់មិនមែនវិភាគទេខ្ញុំថាត្រង់ត្រង់ថាថាអញ្ចឹងហ្មងមើលឃើញទៅវាកលាវាទៅអញ្ចឹងវាអត់មានច្រកអីក្រៅពីនឹងទៀតវាមានច្រកអីក្រៅពីនឹងឯងរីឯវាសនារបស់គណៈបក CVP ខ្ញុំមិនបាច់ទាយខ្ញុំមិនបាច់រៀបរាប់ទេពួកនឹងចេះតែនិយាយថាអូចាតាឯងមិនកំប្រមនិយាយពីរឿង CVP ផងតាអាអញនិយាយអីមិនវានៅលើកោមិនបាច់ខ្ញុំប្រាប់ទេក៏ដឹងដែរកុំនិយាយរងាប់អីវានៅលើកោវាស្ថិតនៅត្រង់ថាតើលោកនាយករដ្ឋមន្ត្រីគាត់នៅចង់បន្តប្រហែលឆ្នាំទៀតអានឹងប្រហែលអាណត្តិទៀតអានឹងវាជារឿងរបស់គាត់វានៅតែប៉ុណ្្នឹងទេបាល់ប៉េណាំងទីវានៅក្នុងជើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីព្រោះប្រជាពលរដ្ឋបោះឆ្នោតឲ្យលោកអញ្ចឹងវាជាសិទ្ធិរបស់គាត់គាត់ចង់ធ្វើប្រមាណអាណត្តិទៀតក៏បានគាត់ចង់ធ្វើឥឡូវគាត់សន្យាថា10ឆ្នាំក៏ប៉ុន្តែបើសិនជាគាត់គិតឃើញថាហេ5ឆ្នាំក៏បានអាណត្តិក្រោយគាត់ប្រគល់ឲ្យនរណាមួយផ្សេងទៀតអានឹងវាជារឿងរបស់គាត់ដូចជាមសុខបានលើកមាញ់មិញអញ្ចឹងអត់បាច់អង្គប្រុកប្រាជ្ញយើងទៅទាយដំណើររបស់ CVP ឯងដំណើរ CVP មើលឃើញច្បាស់ទាំងអស់គ្នាយើងក៏ឃើញអ្នកណាក៏អាចឃើញដែរឃើញបានដូចគ្នាក៏ប៉ុន្តែដំណើររបស់សំរងស៊ីហើយនឹងកឹមសុខាឯណោះទើបវាជារឿងស្រពេចត្រពិលបងប្អូនពិបាកណាស់ពិបាកវាយតម្លៃណាស់អញ្ចឹងហើយទើបអង្គប្រុកប្រាជ្ញរបស់យើងព្យាយាមទាញហេតុទាញផលឃើញទេវាប៉ុណ្ណឹងអញ្ចឹងបរិយាកាសឆ្នាំ2022និង2023តួអង្គដែលលោតកញ្ឆេងលើឆាកនយោបាយប្រជាធិបតេយ្យពិតប្រាកដគឺកឹមសុខារីឯអំសៀសំរាំងស៊ីដូចខ្ញុំនិយាយអញ្ចឹងវាមានតែជ្រើសរើសយកផ្លូវមកជាប់គុកអាហ្នឹងក្រៃលោវាមានដង្ហើមដកថ្ងៃក្រោយបើជ្រើសរើសយកផ្លូវនៅបន្តជីវិតខំស្រែកងោកងាក់ងោកងាក់ពីក្រៅប្រទេសអាហ្នឹងក៏ចេះតែបន្តទៀតទៅតែវាចប់ហើយដូច្នេះយើងមើលធនធានមនុស្សរបស់បកប្រឆាំងនិងធនធានមនុស្សរបស់គណៈបកកណ្ដាលអំណាចវាខុសគ្នាឆ្ងាយដូចមេឃហើយនឹងដីទាំងបច្ចុប្បន្ននិងទាំងអនាគតកាលមែនដែរទេអញ្ចឹងហើយបានជាអង្គប្រោកប្រាជ្ញរបស់យើងបានបង្ហើបហើយថាសូមយុវជនដែលមាននិន្នាការប្រឆាំងចង់រស់
không chỉ vất là vô bài bà chăng trâu tại băng riêng bí rộ biết bà chăng vì ông bộ bà dương dương nâng bác vẹt bằng riêng lúc nè ao chết bà chăng tại tại mình bằng riêng bộ ạ các bà là cảnh chắc tê đôi ta chém cho còn gì chăng vì mình đang bằng riêng viên mà tiệt tê vì ai dụ sẽ chặt sắp ấy hay bằng riêng họ ngọp ấy học play chặt sắp ấy mạnh bằng riêng viên tê bằng riêng bộ à sai sắp play vậy đi bộ ni tớ vì chia tổng bèn sân non rử say ai khang CPP kê triêm đã cái đá sầm bắt bỏ kê rùi rùa ở hỏi nơi lôi tại bộ anh khang phải chàng nè dỗ đại tê dỗ đại tê khmui khang phải chăng đèn lại mình tha cầu sọc mình tha khnông sọc tê tại dỗ là o bộ khmai cầu sọc á chụp thôi nè khmui đọc cả tê bộ khmai đại miên sành chiết pi hỏi phía diêm đã lưu bằng tốt này vô bài bà chăng công sẵn không ai sao hắn ích xong dễ bộ vây sai chiếng á bà sai sắp lăng lưu bộ nu việc cá lỡ tực đây àm rích chiêm vía àm rích rồi biếp rồi bóp rồi nâu rồi bó kê cứ bó rồi tê bà răng àm rích à là mong ơi ọt cao tê mòn vậy không ai ăn cho ba phong ngày mà vô sẽ lắc chân đau mũi không ai tớ ăn vui chơi ổn nát mũi công ai nát răng thưa càng như rô si bờ đây nè rô lôi tinh tia tinh la chi rô nơi tam thom mà ra là bọn anh thật à vậy này khi nhóm chẳng làm cứ giúp về chân chẳng pro chẳng say đại chẳng phải chăng được không sọc trời riêng phải chăng giúp đại ạ riêng bạch chàng tại cổng vô mê riêng tam sao nàng si nàng cầm giặc hại sao bằng tốt các buôn rồi biếp rồi bọc bạch chàng rồi bọc xong nàng si nàng cầm giặc hại bà nẹ tầng ọc nìa dốc still tầng ọc lúc vô mà riêng bạch chàng bà ra chạy tiền ọc đi ọc chân nẹ bàn đi tên ốc này trâu phía diêm và chăng tam still thầm mây still thầm mây nụ dạng nà chơi mà chọc mua riêng được cho mỗi ông bộ phía dương dương đang bằng riêng lục nè mình cầm nành thì ok chấm liếp lì à mơ tơ miên tập phần năng tử. Thế là bắt là bao nhiêu cái thông dục đi. Cứ